វិញហើយអូនមានការអីបងជិះមានស៊ីមានទីមានចៃមែនអើបាញ់នៅទីមានចៃអញធ្លាប់ជីកកាប់បងហៅឈ្មោះខ្ញុំមួយស្រីនេះហាយចៃអហូចាស់ហាយសុខស្ដីអ្នកទាំងអស់គ្នាមកញោមនំបញ្ចុកញ៉ាំញោមនំបញ្ចុកពួកញោមណាថ្ងៃនេះគឺញោមនំបញ្ចុកបែបឆ្ងាញ់ឆ្ងាញ់នេះខ្ញុំហូបបានប្រាប់ហើយខ្ញុំអត់គិតច្រើនទេចេនេះឡើងសម្រាប់គេមកយកចេនេះអូមើលងាយខ្ញុំដល់ថ្នាក់ខ្ញុំសម្រាប់អីចឹងញ៉ាំមែនតើមើលយើងសាក់ខ្លួនចេះមើលញ៉ាំញ៉ាំតឯងកុំឲ្យគេញ៉ាំយើងសាក់ចេះមើលហើយយើងដាក់ចូលប្រមាត់ព្រះអីគេមាត់គេហៅមកអីពេភៈអត់ពេភៈមុខនឹងមាត់គេហៅមកដល់ភាសាស្ដាច់អ្ហ៎ចែមាត់គេថាម៉េចព្រះអីគេព្រះអីគេចែបបេមាត់ណាប្របេព្រះបេមែនទេហឹមខានមើលមកយូរនឹកមែនណាអូនឹកដូចគ្នាអូឆ្ងាញ់ចែអូឆ្ងាញ់ហ្នឹងមានអឺហឹមឆ្ងាញ់បងអើយកតិចកតិចត្រីដែងអូយស្អំស្អំទៀតថាមកស្អុយក៏គ្រប់តែឆ្ងាញ់ត្រឡប់នេះនេះណាព្រះមានជាមួយនឹងព្រះអោសព្រះអោសស្អីថ្ងៃហ្នឹងព្រះអោសមែនទេព្រះអោសហ្នឹងទៅគេមកព្រះអោសហឹមនោះព្រះបេព្រះបេព្រះបេណាយើងទេមិនព្រះបេខ្ញុំនិយាយមិនហ្នឹងទៀតចាស់ទៀតនិយាយហ្នឹងហ្នឹងក៏កាត់តុកទៅមែនហោទេបងអូនអើយឆ្ងាញ់ខ្លាំងណាស់ខ្ញុំនិយាយមែនញាំនំបញ្ចុកនេះទឹកណាស់លាក់បាច់អូយប្រើប៉ុណ្ណឹងរលាក់អីហ្នឹងបងអូយអត់ដឹងអត់មានណាគេធ្វើលក់អីណាបងមានតែបោហូតទៅគេហៅថាញាំនំបញ្ចុកញាំនំបញ្ចុកយកដាក់ជាមួយនឹងត្រីចំហុយយកត្រីចំហុយយកទៅចៀនហើយបន្លែរបស់យើងមានសណ្តែកគួហាន់វាល្អិតល្អិតតូចតូចហើយខ្ញុំចូលចិត្តស្អំខ្ញុំដាក់ស្អំហើយគេដាក់ជាមួយនឹងប៉ាតេបងមើលនេះថ្ងៃណាហើយបើគេចូលចិត្តហើយក៏ដាក់មកទីច្រើនយើងនឹងទីទៀតទៅតែខ្ញុំទេនេះអត់ទៅចេះហើអញ្ចឹងខ្ញុំដាក់មកមករឿងការខ្ញុំអត់ទាន់ជាប់ទេបែបហ្នឹងដែរបែបអញ្ចឹងអញនិយាយត្រូវហើយទូមានអារម្មណ៍ថាទេយកឲ្យបានដឹងវិញញ៉ាំដែរបងហ៊ូមកញ៉ាំមកអូនចែកគ្នាណាប្តីចែកអត់មានប្តីណាខ្ញុំអត់មានប្តីទេអូឆ្ងាញ់ណាស់វិធីធ្វើម៉េចអូនអូវិធីធ្វើងាយស្រួលទេបងបងទិញនំបញ្ចុកមកពីផ្សារសិនបន្ទាប់ពីបងយកធ្វើនំបញ្ចុកហើយគេមានស្តទឹកប្រហុកហូចឆ្មាអូយបាក់ប្រាប់ណាតើមើលណាហើយបន្លែមានដូចជាជីរណាស្អីគេទៀតទេបងស្អីគេសណ្តែកគួរថៃចំហុយម្ទេសស្រស់ម្ទេសហុយមានទេហុយដែរណាស់ហើយហើយម្ទេសហុយដែរបាក់ប្រាប់បងថៃចំហុយតែដឹងតែឆ្ងាញ់ច្រឡប់ឆ្ងាញ់ណាស់បងចង់ញ៉ាំដែរ
ចៃចៃនេះញ៉ាំក៏នៅតែស្អាតអរគុណអូថាយំហើយយើងត្រូវយកទៅទៀនសិនណាជាមួយនឹងអាត្រីម្ដាយនេះបងអើយឆ្ងាញ់ទេណាទីខ្មោចូលចិត្តមើលបងឡាយញ៉ាំណាអរគុណហើយកាលថ្ងៃមុនមិនការចែទេមែនទេអឺប្រយ័ត្នបងជ្រុកអីបាទដាក់បងជ្រុកមកដាក់រុកជ្រុកមកមិនក៏ជ្រុកអើយពេកញ៉ាំទៀតញ៉ាំទៀតរួចស្វាទៅទៀតអាមើលយ៉ាងហ្នឹងបងមានស្វាខ្លួនអត់មានមានបងមានដាក់ម៉ាត់ហ្នឹងណាតែជានេះនៅជាមួយអូហូបងមិនដឹងពេលណាប្តីជានេះបងដេកនេះនៅក្នុងឡាំងតែខ្ញុំទុកដេកនៅបន្ទប់មែនហ្នឹងឥឡូវខ្ញុំបន្ទប់ជានេះមួយម៉ាត់ឲ្យអូនហ្នឹងបាច់អានេះឲ្យជានេះបាច់បាទអញ្ចឹងជានេះនៅខាងខ្ញុំដដែលបើជានេះលេងខាងខ្ញុំគឺគាត់ញ៉ាំជានេះមកជានេះហើយបាញ់ទឹកម៉ាច់ហ្នឹងគឺមាត់ខ្ញុំហើយម៉េចអាហាចូលមែនហ្នឹងថាហាសិននៅអត់ចូលទេចូលហាហើយបងប្អូនមើលមើលមាត់ខ្ញុំចូលមែននេះចូលលប៉ប៉ិនដៃវាអត់ទេអឺទេនេះកាងនេះដល់កាងនេះសារពេញមាត់វាអត់ខ្សែស្រាក់ពេញខ្ញុំនេះទៅទៅដល់សារជេនេះគឺគាត់អត់បាត់ខំឥឡូវឥឡូវបាញ់សាសាខ្ញុំទីខ្លួនឯងអត់ទេសាដាក់ទាំងអស់ឲ្យខ្ញុំមើលបងប្អូនចាំមើលនេះទាំងអស់អូទាំងអស់ទាំងអស់ទៀតទៀតអានោះទាំងអស់បងទាំងអស់គឺមិនមកគាត់ដាក់បាយទៅវិញចូលហើយសំខាន់ធ្លាក់មកបដើបដើមកដែរចុះមកមាត់ខ្ញុំមាត់បាញ់ធំប៉ុណ្ណឹងបងបាញ់នៅហៀចុះមាត់ខ្ញុំទូចនេះងាស់ឲ្យទូចតែណាខ្ញុំដឹងថាបាញ់ពិបាកអូមកខំប្រឹងសម្ដែងធ្វើអត់ពិបាកទេពិបាកនិយាយថាពិបាកមកមាត់ខ្ញុំនេះស្អាត